ចេះហៅមុនគេពាក្យនោះគឺម៉ែមនុស្សស្រីម្នាក់បានផ្ដល់កំណានម៉ែពេលនោះម៉ែឯងចង់ប្រសាសន៍សឡអីខ្ញុំទៅប្រសាសន៍ទិញម្ហូបហាថាម៉េចកូនពេលនោះម៉ែឯងចង់ប្រសាសន៍សឡអីខ្ញុំទៅប្រសាសន៍ទិញម្ហូបម៉ែស្ដាំបានទេកូនបងពិបាកចិត្តដែរសិតពជាម៉ែក៏ស្ដាប់មិនឮសោះមែនទេបងតែយើងខ្ញុំធ្វើមិនដែរអូបងនឹកឃើញហើយអូអាវ៉ាន់មកទិញម្ហូបដែរចានិយាយអញ្ចឹងមកចេះម៉ែឯងលឺថាតិចគាត់ស្ដាប់មិនសូវបានណាឯងចាតិចម៉ែខ្ញុំណាគាត់ស្ដាប់មិនសូវលឺទេខ្ញុំពិបាកចិត្តណាស់បងជ្រួយអើយហើយអូនឯងមានគិតចង់ឲ្យម៉ែឯងស្ដាប់លឺឡើងវិញអត់ប្រហែលជាគាត់មិនអាចស្ដាប់លឺបានទេបងជ្រួយអើយព្រោះគាត់ចាស់ហើយឯងនេះហ่าបងនៅម៉ែបងទៅប្រចាំមណ្ឌលជំនួយការស្ដាប់ Advanced Hearing Center ហើយសង្ឃឹមថាគាត់ស្ដាប់លឺវិញចុះព្រោះអីបងលឺគេល្បីថាប្រចាំមណ្ឌលជំនួយការស្ដាប់ Advanced Hearing Center ហ្នឹងណាប្រកែកណាស់ខាងជួយអ្នកដែលមានបញ្ហាទិជាឲ្យស្ដាប់លឺឡើងវិញអូខ្ញុំសង្ឃឹមចឹងចុះបងជ្រួយណែពីអ្នកហ្នឹងទីឲ្យឧបករណ៍ហ្នឹងសំបីតែតគួងក៏ថ្លឹងដែរអូខ្ញុំណាយកតែសក់500ខ្ញុំណាយកពឹងទា2គ្រាប់ខំថ្លឹងឡើងមួយថ្ងៃក្បោះម៉ែអុយសត្វតែមកតោម៉ែស្ដាប់គ្មានលឺអីសោះតោះម៉ែទៅផ្ទះវិញហាថាម៉េចអូដល់ផ្នែកទេណាបាទស្អីគេតគួនហ្នឹងបងអាយយកតគួនមកជូនអូនទៅថ្ងៃគីស្មាក់ម៉ែនឹងជួយអូមិនសឹកចិត្តទេបើពេលនេះអូនមានអ្នកថ្មីចង់ដឹងថាថ្លៃសប្បាយចិត្តទេព្រោះមាសមេមិនដែលចិត្តទុកអូនតគួននេះមកខោលួយម៉ែបងមកអូនអាយយកទៅទៅស្លោមកជូនទៅមកក៏បានដែរបងអត់ប្រកាន់ទេបងអាយនឹងស៊ីខ្លួនឯងទៅអឺមិនស៊ីទេធ្លាក់លោមួយបាត់បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំខកចិត្តណាស់ថ្ងៃគ្រីស្មាសសង្សារខ្ញុំជូនទៅគុណមកបាច់ហើយជួនទៀតអាចិផោចាហើយជាភឿ
ៅណាណាចាគីតាគីតាគីតាអើយទូរស័ព្ទគេមកយកមិនភ្លាក់អត់ឲ្យអត់ឲ្យហ៎ចឹងលេខគីគីទៅឲ្យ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 ទៅថ្ងៃខើយកុំលួចគេទេទៅណែមីចាយចៃស្អាតទូរស័ព្ទអរគុណមីអើចាំមិនអីទេណាមីចាយយេចាំព្រឹងកែណាមកជិះម៉ែស្ដាប់ឮនៅលឺឯកូនលឺច្បាស់ណាស់អរគុណមកចាំមណ្ឌលជំនួយការស្ដាប់ Advan Hearing Center ដែលជួយម្ដាយរបស់ខ្ញុំស្ដាប់ឮឡើងវិញម៉ែណៃបងប្អូនស្ដាប់ឮឲ្យច្បាស់ចែមកជិះម៉ែពេលស្ដាប់ឮចឹងទៅសុបាយចិត្តអត់ម៉ែសុបាយចិត្តណាស់កូនជំរាបសួរមីងសួស្ដីបងជ្រួយបងសាត់ចាជំរាបសួរមេងសួស្ដីអវ៉ាន់មកចូលមកអង្គុយលេងសិនអវ៉ាន់មកចូលមកក្មួយមកចេះបងជ្រុយមេងយាវគាត់សុខសប្បាយអត់អូមេងមានកើតអីមេងសុខសប្បាយតាហាមិនមេងស្ដាប់ឮវិញអញ្ចឹងអូសួរកូនមេងហ្នឹងមិនអញ្ចឹងបងជ្រុយឃើញតិចមេងស្ដាប់អត់បានណាយអូដូចបងប្រាប់ពីម្សិលមិញអញ្ចឹងបងបាននាំម៉ែបងទៅមជ្ឈមណ្ឌលជំនួយការស្ដាប់ Advan Hearing Center ឥឡូវក៏ស្ដាប់បានវិញហើយខ្ញុំមកក៏ចង់នាំម៉ែខ្ញុំទៅដែរប៉ុន្តែខ្ញុំប្រហែលជាគ្មានសមត្ថភាពទេបងជ្រួយអើយអវ៉ាន់បងប្រាប់អញចុះឪពុកម្ដាយមានតែមួយទេបើមានឱកាសសងគុណណាសងគុណក៏ទៅហើយទៅកុំចាំអ្វីអ្វីគ្រប់យ៉ាងហួសពេលទៅស្ដាយក្រោយម៉ែណៃក្មួយមេញយល់អារម្មណ៍មួយនឹងអ្នកដែលមានបញ្ហាបច្ចៈគឺភ្លេចភ្លាំងច្រើនណាស់អវ៉ាន់បងជឿថាម៉ែឯងគាត់ក៏ចង់ស្ដាប់ឮដូចគេដូចឯងដែរនាំគាត់ទៅរឿងលុយកាក់យើងអាចរកអាចសំបានពេលក្រោយទៀតសូមគុណក៏មានឱកាសចាខ្ញុំនឹងនាំគាត់ទៅបងជ្រុយអ្នកដែលមានបញ្ហាតិចស្ដាប់មិនសូវឮស្ដាប់មិនសូវបានកុំភ្លេចមកចាំមណ្ឌលជំនួយការស្ដាប់ Advan Hearing Center នេះគឺជាឧបករណ៍ជំនួយតិចរបស់មកចាំមណ្ឌលជំនួយការស្ដាប់ Advan Hearing Center មកចាំមណ្ឌលជំនួយការស្ដាប់ Advan Hearing Center បាននាំចូលកាស Maximen ពីប្រទេសសិង្ហបុរីដែលមានគុណភាពលេខ1នៅលើពិភពលោកដែលផលិតតាមស្តង់ដាររបស់ប្រទេសអាល្លឺម៉ង់កាស Maximen មានទំហំតូចមានទំហំធំតាមតម្រូវការអាចប្រើបានទាំងក្មេងទាំងចាស់និងមានរូបរាងស្អាតទាន់សម័យគ្រប់ផលិតផលទាំងអស់របស់មជ្ឈមណ្ឌលជំនួយការស្ដាប់ Advan Hearing Center សុទ្ធតែមានការធានានិងជួសជុលចាប់ពី1ឆ្នាំឡើងទៅសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមលេខទូរស័ព្ទនេះឬក៏ចូលទៅកាន់ Facebook Page Advan Hearing Center ប្រញាប់ឡើងអ្នកដែលមានបញ្ហាតិចស្ដាប់មិនសូវឮស្ដាប់មិនសូវបានកុំភ្លេចទៅកម្មវិធីមណ្ឌលជំនួយការស្ដាប់ Advan Hearing Center ធានាទៅឲ្យមិនស្ដាយក្រោយអញ្ចឹងខ្ញុំនាំម៉ែខ្ញុំទៅសិននេះណាទៅឥឡូវហ្មងក៏អីហ្នឹងចាទៅឥឡូវខ្លាចហួសពេលបងម៉ែហាមិនដែរម៉ែស្ដាប់ឮវិញនៅម៉ែស្ដាប់ឮវិញឲ្យកូនឲ្យម៉ែសុវ័យចិត្តណាខ្ញុំក៏សុវ័យចិត្តដែរម៉ែម៉ែអរគុណកូនហើយចាម៉ែបងប្អូនបើមានបញ្ហាត្រជាស្ដាប់មិនសូវឮស្ដាប់មិនសូវបានកុំភ្លេចមកជិះមណ្ឌលជំនួយការស្ដាប់ Advan Hearing Center ល្អពិតពិតទៅហើយមិនស្ដាយក្រោយហើយនាំគ្នាអង្គុយធ្វើអីនោះពូចៅចៅពូទៅឆ្លើយអត់ជាព្រឿងហើយមិនបាច់ឆ្លើយទេយាយនាំក៏ស្ដាប់ឮផងឆ្លើយមកទៅជាយាយឥឡូវស្ដាប់បានវិញហើយព្រោះអីយាយប្រកាសជំនួយតិចនេះហើយយាយឯងស្ដាប់បានវិញមែនចាយាយស្ដាប់បានច្បាស់ចាយហ៎អូយឡើយមែនហាមលួចយាយដើមយាយចិត្តខោកណា
ប្រុសស្អាតអឺចាំអាចាំសាំមិនតាប់យោតែមកអីទេចៅកញ្ញាដែរអេសុំតែអីទីញ៉ៃផងទៀតអីវិបលោកអើយអ្នកធ្វើបាបខ្ញុំពេកហើយឲ្យស្រឡាញ់មនុស្សដែលមិនអាចស្រឡាញ់ដឹងទេគ្នាខូចចិត្តឯងពួកម៉ាគ្នាក៏បាក់ចិត្តដែរតែឃើញឯងខូចចិត្តអញ្ចឹងឈប់ឈួតទៅគេមិនបានស្រឡាញ់យើងទេឈប់ជឿគេថាគេមិនទាន់មានសង្ស័យគ្រាកន្លងគេគ្រាន់តែជាមនុស្សម្នាក់ចូលចិត្តត្រាម៉ាមិនមែនមនុស្សឯកាដូចយើងឡើយឈប់នឹកគេពីបាក់ជាងឈប់ដកបង្ហើយមជ្ឈមណ្ឌលជំនួយការស្ដាប់ Advanced Hearing Center មានទីតាំងស្ថិតនៅខាងលិចកូស្ពានអាកាស7មករានិងស្ថិតនៅក្នុងមន្ទីរពេទ្យព្រះអង្គឌួងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមលេខទូរស័ព្ទនេះបងប្អូនបើមានបញ្ហាត្រជាក់ស្ដាប់មិនសូវលឺស្ដាប់មិនសូវបានកុំភ្លេចមកជាមណ្ឌលជំនួយការស្ដាប់ Advanced Hearing Center